បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយពីឆានែលសាវ័តទាំងអស់គ្នាបាទគឺអត្តវត្តនេះគឺខ្ញុំបាទដកស្រង់ចេញពីគេហទំព័រ ខ្ញុំនឹងភរិយាបានរៀបការរួមរស់ជាមួយគ្នារយៈពេលជាង10ឆ្នាំហើយគឺកម្រតោះតែងគ្នាណាស់ប៉ុន្តែមួយរយៈចុងក្រោយនេះខ្ញុំអស់អារម្មណ៍ស្រឡាញ់នាងតែម្ដងពេលខ្ញុំមកដល់ផ្ទះនៅយប់មួយប្រពន្ធខ្ញុំបានលើកបាយល្ងាចឲ្យញ៉ាំខ្ញុំបានកាន់ដៃនាងយ៉ាងជាប់ព្រោះខ្ញុំចង់និយាយរឿងមួយទៅប្រាប់នាង នាងអង្គុយចុះនឹងចាប់ផ្ដើមញ៉ាំបាយល្ងាចយ៉ាងស្ងៀមស្ងាត់ដោយសពដងខ្ញុំសង្កេតឃើញកែវភ្នែកប្រពន្ធខ្ញុំពោពេញទៅដោយភាពឈឺចាប់ធ្វើឲ្យខ្ញុំកាន់តែពិបាកហើបមាត់ប្រាប់នាងទៅទៀតប៉ុន្តែខ្ញុំបានតាំងចិត្តថាត្រូវតែប្រាប់នាងឲ្យដឹងនៅពេលនេះនៅអ្វីដែលខ្ញុំកំពុងកាត់ខ្ញុំបានកាន់ដៃនាងម្ដងទៀតនិងនិយាយទាំងបង្ខំថា អូណាបងចង់លែងលះនៅពេលលើខ្ញុំនិយាយភ្លាមនាងហាក់មិនភ្ញាក់ផ្អើលតែបានមួយផ្លែតរួចនាងក៏សួរខ្ញុំថ្នមថ្នមវិញថាហេតុអ្វីទៅបងខ្ញុំបានព្យាយាមគិតបាទសន្តោខ្ញុំបានព្យាយាមគិតចម្លើយនឹងការឆ្លើយនៅសំណួរនេះមិនប្រាប់ពីមូលហេតុ ធ្វើឲ្យនាងចាប់ផ្ដើមខឹងមួយរំពេចនាងបានក្រវែងចង្កឹះចេញពីតុកនិងស្រែកដាក់ខ្ញុំថាបងមិនមែនជាមនុស្សប្រុសទេបាននៅយប់នោះយើងមិនបាននិយាយរកគ្នាឡើយនាងកេងសម្រក់ទឹកភ្នែកទាំងខ្សឹបខ្សួលបែរខ្នងដាក់ខ្ញុំខ្ញុំដឹងក្នុងចិត្តថានាងក៏ចង់ដឹងហេតុផលអ្វីមកជ្រៀតជ្រែកនឹងជីវិតអាពីពិពាររបស់យើងទាំងពីរផងដែរ ប៉ុន្តែខ្ញុំពិបាកនឹងឆ្លើយប្រាប់ចម្លើយសំស្របមួយខ្លាំងណាស់ចឹងណាខ្ញុំបានព្យាយាមនិយាយទៅកាន់នាងថាបងបានប្រកល់បេះដូងឲ្យទៅនារីម្នាក់ទៀតហើយឈ្មោះចេនបងលែងស្រឡាញ់អូនហើយបងរស់នៅជាមួយអូននេះបងគ្រាន់តែអាណិតអូនប៉ុណ្ណោះបាទគឺសាច់រឿងនេះគឺពិតជាកំសត់មែនទែនបាទហើយគាត់ក៏បន្តទៀតថា ខ្ញុំបានសរសេរក្នុងលិខិតលែងលះមួយថានាងអាចទទួលបានផ្ទះរថយន្តមួយគ្រឿងនិងភៀកហ៊ុនក្រុមហ៊ុនខ្ញុំចំនួន30%នាងបានសម្លឹងដាក់ខ្ញុំហើយក៏ហែកលិខិតនោះចោលភ្លាមនាងចាប់ផ្ដើមមានអាការៈប្រកិរិយាចម្លែកខ្ញុំមានអារម្មណ៍អាណិតនាងដែលបានចំណាយពេលវេលាធនធាននិងថាមពលពេលនៅជាមួយខ្ញុំ ប៉ុន្តែខ្ញុំមិនអាចត្រឡប់ក្រោយវិញបានទេព្រោះខ្ញុំស្រឡាញ់នាងចេនទៅហើយទីបំផុតនាងបានស្រែកយំខ្លាំងៗនៅចំពោះមុខខ្ញុំតែម្ដងនៅថ្ងៃបន្ទាប់ខ្ញុំបានត្រឡប់មកពីធ្វើការយឺតហើយខ្ញុំបានឃើញនាងសរសេរសម្បុតមួយនៅលើតុខ្ញុំមិនបានញ៉ាំអាហារពេលយប់ខ្ញុំក៏ដើរហួសទៅដេកយ៉ាងលឿនព្រោះអស់កម្លាំង នៅពេលខ្ញុំក្រោកពីគេងវិញនាងនៅតែសរសេរសម្បុតនោះនៅលើតុកដដែលខ្ញុំធ្វើជាមិនខ្វល់ហើយសង្ងំដេកម្ដងទៀតលុះដល់ព្រឹកឡើងនាងបង្ហាញលក្ខខណ្ឌនៃការលែងលះយ៉ាងលម្អិតនាងមិនចង់បានទ្រព្យសម្បត្តិអ្វីទាំងអស់ប៉ុន្តែនាងត្រូវការរយៈពេលមួយខែទៀតមុនពេលដែលលែងលះនាងបានស្នើថា មួយខែទៀតយើងទាំងពីរព្យាយាមរស់នៅដោយធម្មតាព្រោះកូនប្រុសរបស់យើងកំពុងតែត្រៀមប្រឡងហើយខ្ញុំមិនចង់រំខានកូនដោយសារដំណឹងលែងលះគ្នានេះទេខ្ញុំបានយល់ព្រមប៉ុន្តែនាងមានអ្វីបន្ថែមមួយចំនួនទៀតនាងបានសុំឲ្យខ្ញុំរំលឹកអនុស្សាវរីយ៍នាថ្ងៃអាពាហ៍ពិពាហ៍របស់យើងខ្ញុំបានប្រាប់ថា ខ្ញុំបានលើក3នាងចេញពីបន្ទប់កូនក្រមុំនាងបានស្នើសុំក្នុងរយៈពេល1ខែចុងក្រោយនេះនាងចង់ឲ្យ
ខ្ញុំ 3 នាង ចេញ ពី ក្រែ របស់ យើង ទៅ មាត់ ទ្វារ ជា រៀង រាល់ ព្រឹក គ្រាន់ តែ ស្ដាប់ ឮ ភ្លាម ខ្ញុំ គិត ថា នាង ឆ្កួត ហើយ ប៉ុន្តែ យ៉ាង ណា ដើម្បី ថ្ងៃ ចុង ក្រោយ ខ្ញុំ សុខ ចិត្ត ទទួល ធ្វើ តាម សំណើ របស់ នាង នៅ ពេល ទៅ ដល់ កន្លែង ធ្វើ ការ ខ្ញុំ បាន ប្រាប់ ចេន ដែល ជា សង្សារ របស់ ខ្ញុំ អំពី លក្ខខណ្ឌ នៃ ការ លែង លះ ជាមួយ ប្រពន្ធ ខ្ញុំ នាង បាន អស់ សំណើច ហើយ សើច ឮ ឮ និង គិត ថា មិន ទំនង សោះ ចេន និយាយ ទាំង ប្រមាថ ថា អត់ បញ្ហា ទេ នាង ជា ប្រពន្ធ ចង់ លេង ល្បិច អី ក៏ លេង ទៅ នាង គង់ តែ លេង លះ ដដែល ទេ ខ្ញុំ នឹង ប្រពន្ធ បាន ឈប់ ប៉ះពាល់ គ្នា ទៀត ប៉ុន្តែ នៅ ពេល ខ្ញុំ បំពេញ បំណង ឲ្យ នាង ដោយ 3 ទៅ មុខ ទ្វារ នៅ ថ្ងៃ លើក ដំបូង ពួក យើង មាន អារម្មណ៍ ហាក់ ខុស ពី ធម្មតា បន្តិច កូន ប្រុស បាន ទះ ដៃ ពី ក្រោយ ដោយ ពុំ ដឹង រឿង និង បាន សរសើរ ប៉ា ថា ពូកែ ណាស់ លោក ប៉ា អាច លើក 3 ម៉ាក់ រួច ពាក្យសម្ដី របស់ កូន បាន ធ្វើ ឲ្យ ខ្ញុំ ចុក ចាប់ មួយ រំពេច ក្រោយ 3 ចេញ ពី បន្ទប់ គេង ទៅ កាន់ បន្ទប់ ទទួល ភ្ញៀវ រួច នៅ ទៅ មាត់ ទ្វារ ចម្ងាយ 10 ម៉ែត្រ ប៉ុណ្ណោះ ពេល លើក 3 បណ្ដើរ នាង បាន បិទ ភ្នែក និង និយាយ តិចៗ ថា គុំ ប្រាប់ កូន យើង ថា យើង លែង លះ គ្នា ឲ្យ សោះ ខ្ញុំ ក៏ ងក់ ក្បាល យក ព្រម ទាំង អារម្មណ៍ តូច ចិត្ត ខ្លួន ឯង បន្តិច ខ្ញុំ បាន ដាក់ នាង នៅ មុខ ក្រាស់ នៅ ខាង ក្រៅ ទ្វារ ចេញ ចូល នាង បាន រង ចាំ ជិះ រថយន្ត ក្រុង ទៅ ធ្វើ ការ ហើយ ខ្ញុំ ក៏ បើក រថយន្ត ម្នាក់ ឯង ទៅ ធ្វើ ការ នៅ ឯ ការិយាល័យ របស់ ខ្ញុំ នៅ ព្រឹក ថ្ងៃ ទី 2 យើង ទាំង 2 នាក់ បាន 3 ទៅ យ៉ាង ស្រួល នាង បាន ផ្អែក លើ ទ្រូង របស់ ខ្ញុំ ខ្ញុំ បាន ស្រង់ ក្លិន ដ៏ ក្រអូប ចេញ ពី អាវ របស់ នាង ខ្ញុំ ដឹង ថា ខ្ញុំ មិន បាន មើល ថែ ស្ត្រី នេះ ជា យូរ ហើយ នាង មិន មែន ជា មនុស្ស ក្មេង ទៀត ទេ មុខ នាង ជ្រួញ សក់ ចាប់ ផ្ដើម ប្រែ ជា ប្រផេះ ហើយ គិត ចោះ គិត ឡើង ធ្វើ ឲ្យ ខ្ញុំ នឹក ឃើញ ទៅ ដល់ ថ្ងៃ រៀប ការ រហូត ផ្លឹក ស្ទើរ តែ 1 នាទី នៅ ថ្ងៃ ទី 3 និង ថ្ងៃ ទី 4 នៅ ពេល ដែល ខ្ញុំ បាន លើក នាង ខ្ញុំ មាន អារម្មណ៍ ថា ភាព ស្និទ្ធ ស្នាល របស់ ពួក យើង ហាក់ បី ដូច ជា ត្រឡប់ មក វិញ ជាមួយ នារី ដែល ធ្លាប់ នៅ ជាមួយ គ្នា ជាង 10 ឆ្នាំ នេះ នៅ ថ្ងៃ ទី 5 និង ទី 6 ខ្ញុំ ចាប់ ផ្ដើម កត់ សម្គាល់ ថា ភាព ស្និទ្ធ ស្នាល របស់ យើង បាន កើន ឡើង ម្ដង ទៀត ខ្ញុំ មិន បាន ប្រាប់ ចេន អំពី រឿង នេះ ឡើយ ពី 1 ថ្ងៃ ទៅ 1 ថ្ងៃ វា ធ្វើ ឲ្យ ខ្ញុំ កាន់ តែ លើក ប្រពន្ធ ខ្ញុំ រយៈ ពេល 1 ខែ នេះ ដោយ ភាព រីករាយ ប្រហែល ការ ចំណាយ ពេល នៅ ក្បែរ គ្នា បន្តិច បន្តិច រាល់ ថ្ងៃ នេះ ហើយ បាន ធ្វើ ឲ្យ ការ សម្រេច ចិត្ត របស់ ខ្ញុំ ត្រូវ បាន ពិចារណា ឡើង វិញ នៅ ព្រឹក បន្ទាប់ នាង កំពុង រើស ជជុះ សម្លៀក បំពាក់ ទៅ ធ្វើ ការ នាង មាន អារម្មណ៍ ប្លែក ក៏ ព្រោះ ខោអាវ ទាំង នោះ ធំ ជាង ខ្លួន ខ្ញុំ គិត ថា ខោអាវ ទាំង នោះ មិន រីក ធំ ទេ តែ មក ពី នាង ចាប់ ផ្ដើម ស្គម ដោយ សារ គិត រឿង រ៉ាវ ច្រើន ក្នុង រយៈ ពេល ចុង ក្រោយ នេះ សកម្មភាព នាង ចាប់ ផ្ដើម ធ្វើ ឲ្យ ខ្ញុំ ឈឺ ចាប់ ក្នុង ចិត្ត ភ្លាម ភ្លាម នោះ ខ្ញុំ បាន យក ដៃ ទៅ ប៉ះ ក្បាល របស់ នាង ដោយ មិន ដឹង ខ្លួន កូន ប្រុស របស់ ពួក យើង បាន មក ដល់ ល្មម និង និយាយ ទាំង រីករាយ ថា ប៉ា ដល់ ពេល 3 ម៉ាក់ ចេញ ទៅ ហើយ ប្រពន្ធ ខ្ញុំ បាន ដើរ ទៅ ឱប កូន ប្រុស យ៉ាង ណែន ខ្ញុំ បាន ព្យាយាម ងាក មុខ ចេញ ព្រោះ ខ្លាច ធ្វើ ឲ្យ ខ្ញុំ កែ ប្រែ ចិត្ត វិញ នៅ ពេល នេះ ខ្ញុំ បាន កាន់ ដៃ នាង នាង បាន ដាក់ ដៃ លើ ក ខ្ញុំ យ៉ាង ទន់ ភ្លន់ បន្ទាប់ មក ខ្ញុំ បាន លើក នាង 3 ដោយ កាល ពី ថ្ងៃ អាពាហ៍ ពិពាហ៍ អញ្ចឹង ទម្ងន់ ខ្លួន នាង កាន់ តែ ស្រាលទៅ ធ្វើ ឲ្យ ខ្ញុំ ក្រៀម ក្រំ ណាស់ នៅ ថ្ងៃ ចុង ក្រោយ នៅ ពេល ដែល ខ្ញុំ បាន លើក 3 នាង ខ្ញុំ ពិបាក នឹង តើ ទៅ មុខ ជា ខ្លាំង ខ្ញុំ កាន់ នាង យ៉ាង ណែន រួច និយាយ ថា បង មិន បាន កត់ សម្គាល់ ថា ជីវិត របស់ យើង ពិត ជា ខ្វះ ភាព កក់ ក្ដៅ និង ភាព ស្និទ្ធ ស្នាល ខ្លាំង ណាស់ ប្រពន្ធ ប្រែ ទឹក មុខ ភ្ញាក់ ផ្អើល បន្តិច ពេល បាន លឺ សម្ដី នេះ បន្ទាប់ មក ទៀត ខ្ញុំ ក៏ បាន បើក រថយន្ត ទៅ កន្លែង ធ្វើ ការ
រួចដើរចេញពីរថយន្តយ៉ាងលឿនដើម្បីសំដៅទៅរកមិត្តស្រីរបស់ខ្ញុំដែលមានឈ្មោះថាជេនរួចប្រាប់នាងថាជេនឲ្យបងសុំទោសបងពិតជាមិនចង់លែងលះប្រពន្ធបងទៀតទេនាងបានងាកមកមើលខ្ញុំទាំងភ្ញាក់ផ្អើលរួចយកដៃស្ទាបថ្ងាសរបស់ខ្ញុំរួចក៏សួរខ្ញុំថាបងក្តៅខ្លួនមែនដែរឬទេពីមុនបងនិយាយជាមួយខ្ញុំដូចម្ដេចខ្ញុំដកដៃនាងចេញពីថ្ងាសភ្លាមហើយខ្ញុំក៏បាននិយាយថាសុំទោសជេនបងនឹងមិនលែងលះប្រពន្ធទេជីវិតអាពីពីពីរបស់ពួកយើងហាក់រកាមរកោសបន្តិចពីព្រោះបងនិងប្រពន្ធមិនសូវបាននៅជាមួយគ្នាដើរលេងលំហែកាយជាមួយគ្នាមិនមែនពួកយើងមិនស្រឡាញ់គ្នាទេឥឡូវខ្ញុំចាប់ផ្ដើមយល់ពីគុណតម្លៃចាប់តាំងពីខ្ញុំ3នាងដោយការយើងរៀបការជាមួយគ្នាហើយខ្ញុំសម្រេចចិត្តចង់ក្រោយថានឹងរួមរស់ជាមួយប្រពន្ធម្នាក់នេះរហូតអស់មួយជីវិតនាងជេនបានហាក់ភ្ញាក់ព្រឺតដោយក្រោកពីគេងនាងស្រែកកំហកដាក់ខ្ញុំរួចទាត់ទ្វារក្រាំងក្រាំងទៅសងំយំម្នាក់ឯងខ្ញុំបានចុះមកក្រោមយ៉ាងប្រញាប់ហើយបើករថយន្តទៅហាងមួយទិញផ្កាមួយបាច់សម្រាប់ប្រពន្ធខ្ញុំអ្នកលក់សួរខ្ញុំថាក្នុងកាតសម្រាប់ដាក់លើផ្កាចង់សរសេរយ៉ាងម្តេចខ្ញុំក៏ប្រាប់ឲ្យដាក់ថាបងនិងបីអូនរៀងរាល់ព្រឹករហូតពួកយើងអស់ជីវិតនៅល្ងាចដដែលនោះខ្ញុំបានមកផ្ទះកាន់បាច់ផ្កានៅក្នុងដៃទាំងទឹកមុខញញឹមស្ទើរបិទមាត់មិនចិត្តខ្ញុំបានឡើងទៅជាន់លើមើលបន្ទប់គេងប្រពន្ធស្រាប់តែឃើញនាងគេងនៅលើគ្រែមិនកំរើកសោះខ្ញុំក៏យកដៃទៅអង្រួនរាងកាយនាងហើយនិយាយថាប្រពន្ធស្រំឡាញ់បងមកដល់ហើយអូនក្រោកឡើងអូនគេងអីពេលហ្នឹងឃើញសភាពស្លេកស្លាំងខ្ញុំក៏ស្ទាបដង្ហើមទើបដឹងថានាងបានស្លាប់បាត់ទៅហើយខ្ញុំរន្ធត់ចិត្តខ្ញុំយំទាំងក្តុកក្តួលខ្លាំងណាស់ភរិយារបស់ខ្ញុំបានកើតជំងឺមហារីកជាច្រើនខែមកហើយខ្ញុំក៏មិនសូវបានមើលថែនាងរវល់តែឆ្លក់អង្វងវែងនឹងនាងជេននាងដឹងថាខ្លួនឯងនឹងលាចាកលោកនៅក្នុងពេលឆាប់ៗនេះនាងបានព្យាយាមធ្វើយ៉ាងណាកុំឲ្យភាពបែកបាក់ចែកផ្លូវនេះប៉ះពាល់ទៅដល់សតិអារម្មណ៍របស់កូនប្រុសនៅចុងបញ្ចប់ខ្ញុំសល់តែវិប្បដិសារីមួយគួរឲ្យឈឺចាប់បំផុតក្នុងជីវិតមួយនេះបើពេលវេលាអាចដើរថយក្រោយបានខ្ញុំនឹងធ្វើរឿងល្អល្អចំពោះប្រពន្ធកូនខ្ញុំជារៀងរហូតបាទតម្លៃនៃការអប់រំរឿងគឺសេចក្តីសុខសុភមង្គលក្នុងគ្រួសារមួយមិនមែនជាលុយឡានវីឡាតែប៉ុណ្ណឹងទេគឺភាពកក់ក្តៅនិងភាពស្និទ្ធស្នាលផ្ដល់ឲ្យគ្នារបស់ដ៏មានឥទ្ធិពលលុយឡានមិនអាចទិញសុភមង្គលបានទេសូមចំណាយពេលវេលាខ្លះបាននៅជាមួយប្រពន្ធកូនឲ្យបានច្រើនតាមអ្វីដែលអាចធ្វើបានពេលវេលាមនុស្សស្រីចូលចិត្តជាងគេសម្រាប់គ្រួសារគឺញ៉ាំអាហារនិងដើរលំហែកាយជុំគ្នាបាទចំពោះអត្ថបទនេះគឺជាអត្ថបទបែបអប់រំមួយទៅដល់គូស្វាមីភរិយាទាំងអស់គ្នាផងដែរដើម្បីឲ្យកុំចំណាយពេលទៅលើការងារច្រើនពេករហូតដល់ទុកនៅភរិយាក៏ស្វាមីចោលមិនធ្វើឲ្យភាពស្និទ្ធស្នាលបានកាន់តែអស់ទៅរវាងគ្នានឹងគ្នាផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណនឹងការតាមដានទាំងអស់គ្នាផងដែរបាទសូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា